Hello សួស្តីអ្នកទាំងអស់គ្នាចានៅក្នុងថ្ងៃនេះក៏នឹងលើកយករឿងនិទានមុនចូលគេងមួយទៀតហើយឃើញថាមិញហ្នឹងនាងខ្ញុំទៅបញ្ចប់ concert ពី Anchor Fun Zone ហើយចឹងរៀងយប់តិចហើយសុំទោសផងណាអ្នកទាំងអស់គ្នាចានៅក្នុងថ្ងៃនេះនឹងលើកយករឿងនិទានមុនចូលគេងមួយដែលមានចំណងជើងថាសិទ្ធីរួមជាមួយនឹងប្រពន្ធទាំង4នាក់របស់គាត់នៅក្នុងថ្ងៃមួយសិទ្ធីឈឺធ្ងន់ខ្លាំងមែនទែនហើយគាត់ក៏បានគេងរងចាំសេចក្តីស្លាប់នៅលើគ្រែរបស់គាត់ដូច្នោះគាត់គិតថាគាត់អត់ចង់ឯកាទេនៅពេលគាត់ទៅដល់ជីតក្រោយទៅដល់ខានលើឬឋានក្រោមគាត់អត់ចង់នៅម្នាក់ឯងទេអញ្ចឹងគាត់ចង់យកប្រពន្ធគាត់ទាំង4នាក់ទៅដែរអញ្ចឹងគាត់ក៏បានហៅប្រពន្ធទី4ប្រពន្ធទី4គឺជាប្រពន្ធដែលគាត់ស្រឡាញ់ខ្លាំងជាងគេគាត់តែងតែតុបតែងនាងពាក់កៅអីនាងស្អាតស្អាតទាំងកៅអីនាងស្អាតស្អាតចាហើយទាំងគ្រឿងអលង្ការនាងល្អល្អពាក់អញ្ចឹងណាចាគាត់ស្រឡាញ់នាងជាងគេអញ្ចឹងគាត់ក៏ហៅនាងមកក៏សួរថាអញ្ចែអូនណាបើបងស្លាប់ទៅតើអូនព្រមស្លាប់ជាមួយបងអត់ហើយនាងជាប្រពន្ធទី4ក៏បានឆ្លើយថាអត់ទេខ្ញុំអត់ស្លាប់ជាមួយបងទេហើយបើបងត្រូវស្លាប់ហើយក៏សូមឲ្យមានក្តីសុខនៅជាតិក្រោយផងចុះហើយក៏ដើរទៅបាត់ពេលនោះគាត់ក៏បាក់ទឹកចិត្តមែនតែនប៉ុន្តែគាត់នៅសល់ប្រពន្ធ3ទៀតអញ្ចឹងគាត់ក៏ហៅប្រពន្ធទី3ប្រពន្ធទី3ហ្នឹងក៏គឺជាប្រពន្ធដែលគាត់ស្រឡាញ់ខ្លាំងដូចគ្នាក៏តែងតែយកនាងទៅបង្អួតញាតិមិត្តជិតខាងយកនាងទៅបង្អួតចាស់ក្រុមក្រុមសេដ្ឋីគ្នាគាត់ហ្នឹងណាចាអញ្ចឹងទៅគាត់ក៏ស្រឡាញ់នាងខ្លាំងអញ្ចឹងគាត់ក៏ហៅនាងមកថាអូនបើបងស្លាប់ទៅអូនទៅជាមួយបងអត់អូនស្លាប់ជាមួយបងអត់នាងជាប្រពន្ធទី3ហ្នឹងក៏និយាយថាអត់ទេប៉ុន្តែបើសិនជាបងស្លាប់ទៅខ្ញុំនឹងរៀបការជាមួយអ្នកថ្មីហើយអញ្ចឹងបើសិនជាស្លាប់សូមមានក្តីសុខនៅជាតិក្រោយណាហើយក្តារចេញទៅបាត់គាត់មានអារម្មណ៍ថាអន់ចិត្តបាក់ទឹកចិត្តខ្លាំងមែនទែនហើយអញ្ចឹងគាត់ក៏នៅសល់ប្រពន្ធ2នាក់ទៀតគាត់ក៏បានហៅប្រពន្ធទី2ប្រពន្ធទី2ហ្នឹងគឺជាប្រពន្ធដែលគាត់ស្រឡាញ់ដូចគ្នាដែរអញ្ចឹងគាត់ក៏សួរសំណួរដដែលថាបើបងស្លាប់អូនព្រមស្លាប់ជាមួយបងអត់ប្រពន្ធទី2ហ្នឹងក៏បាននិយាយថាខ្ញុំស្រឡាញ់បងខ្លាំងណាស់ប៉ុន្តែខ្ញុំអត់ស្លាប់ជាមួយបងបានទេតែខ្ញុំសន្យាថាពេលដែលបងស្លាប់ខ្ញុំនឹងធ្វើពិធីបុណ្យសពរបស់បងនឹងឲ្យធំធេងសមជាមួយឋានៈបងហើយខ្ញុំនឹងមើលរៀបចំមើលនិយាយទៅ take care កម្មវិធីនឹងឲ្យចប់ឲ្យបងបានស្ងប់សុខហើយសូមមានសេចក្តីសុខនៅជាតិក្រោយហើយក៏ដាក់ចិត្តទៅបន្ទាប់មកគាត់ក៏អស់ចិត្តមែនទែនហើយគាត់ក៏លើសោសំលេងខ្សោរបស់ប្រពន្ធទី1ប្រពន្ធដែលគាត់មិនដែរយកចិត្តទុកដាក់ស្ទាល់តែសោះប្រពន្ធដែលគាត់ទុកនាងចោលនាងក៏និយាយថាខ្ញុំនឹងស្លាប់ជាមួយបងបងទៅដល់ទីណាខ្ញុំសន្យាថាខ្ញុំនឹងទៅជាមួយបងខ្ញុំនឹងស្លាប់ជាមួយបងរឿងនេះគេចង់និយាយអំពីមនុស្សយើងម្នាក់ម្នាក់យើងម្នាក់ម្នាក់សុទ្ធសឹងតែមានប្រពន្ធទាំង4នាក់នៅក្នុងខ្លួនដូចគ្នាប្រពន្ធទី4គឺជារូបរាងកាយរបស់យើងចាស់សាច់ឈាមរបស់យើងហ្នឹងណាគឺជារូបរាងកាយរបស់យើងដែលយើងស្រឡាញ់ខ្លាំងណាស់យើងតែងតែទិញគ្រឿងអលង្ការពាក់តែងតែយកអាវថ្មីថ្មីឲ្យពាក់ចា៎យល់ទេគឺយើងតុបតែងរាងកាយរបស់យើងប៉ុន្តែនៅថ្ងៃណាមួយដែលយើងស្លាប់ទៅរាងកាយរបស់យើងនឹងស្អុយរលួយចា៎រលាយទៅក្នុងដីឬត្រូវគេដុតចោលកថាបានដែរអញ្ចឹងគឺរាងកាយរបស់យើងមិនអាចទៅជាមួយយើងបានទេប្រពន្ធទី3គឺប្រៀបដូចជាមួយនឹងលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិលុយឡានអញ្ចឹងទៅគឺយើងតែងតែយកមកបង្អួតភ្នែកញាតិមិត្តអ្នកដទៃយើងស្រឡាញ់លុយកាក់យើងខ្លាំងណាស់ប៉ុន្តែនៅពេលដែលយើងស្លាប់ទៅវាក៏នៅខ្លះទៅជាអ្នករបស់អ្នកដតីធ្លាក់ទៅលើចាស់ដៃអ្នកដតីដោយដែលប្រពន្ធទី3បាននិយាយថាខ្ញុំនឹងរៀបការជាមួយអ្នកផ្សេងអញ្ចឹងទី2ប្រពន្ធទី2នោះគឺប្រៀបបីដូចជាឪពុកម្ដាយមិត្តភក្តិបងប្អូនរបស់យើងដែលគេស្រឡាញ់យើងខ្លាំងអញ្ចឹងឪពុកម្ដាយបងប្អូនមិត្តភក្តិរបស់យើងនឹងគឺគាត់ស្រឡាញ់យើងខ្លាំងតែអ្វីដែលគាត់ធ្វើបានដែលគាត់ទៅបានឆ្ងាយបំផុតនឹងគឺទៅបានត្រឹមតែមុខសាកសពរបស់យើងដាក់យើងចូលមឈូសឬក៏កប់យើងទៅក្នុងដីតែប៉ុណ្្នឹងទេដែលគាត់ធ្វើបានប៉ុន្តែប្រពន្ធទី1នោះគឺជាចិត្តវិញ្ញាណរបស់យើងដែលនៅក្នុងខ្លួនយើងដែលយើងតែងតែភ្លេចគិតយើងឥឡូវទៅសប្បាយជាមួយនឹងសង្គមខាងក្រៅអួតអាងហឺហាប៉ុន្តែយើងភ្លេចគិតដល់ចិត្តវិញ្ញាណរបស់យើង
ធ្វើបាបខ្លួនឯងធ្វើបាបចិត្តគំនិតរបស់ខ្លួនឯងដល់អ្នកខ្លះការជួយបាក់ទឹកចិត្តស្លាប់ក៏មានដែរអញ្ចឹងចង់និយាយថាថែរក្សាចិត្តវិញ្ញាណរបស់ខ្លួនពីព្រោះថាពេលដែលយើងស្លាប់ទៅទោះយើងទៅដល់ទីណាក៏ដោយមានតែចិត្តវិញ្ញាណរបស់យើងនឹងនៅតាមយើងរហូតស្លាញ់ខ្លួនឯងឲ្យបានច្រើនណាមនុស្សរបស់យើងតែងតែបង្កើតកំហុស3យ៉ាងដ៏ធំបំផុតទី1ហ្នឹងគឺសោកស្ដាយបន្ទោសខ្លួនឯងមិនលើកលែងឲ្យខ្លួនឯងនៅរឿងអតីតដែលកន្លងហួសទី2នោះគឺមិនពេញចិត្តជាមួយនឹងបច្ចុប្បន្ននៃខ្លួនឯងមានហើយទី3នោះគឺខ្វល់ខ្វាយហួសហេតុចំពោះអនាគតដែលមិនទាន់មកដល់ហើយមនុស្ស 80% ហ្នឹងតែងតែខ្វល់ខ្វាយពី comment គេសម្ដីគេពាក្យរិះគន់គេយកមកឲ្យមានឥទ្ធិពលនៅក្នុងជីវិត 20% ទៀតហ្នឹងចង់ចេះចង់ដឹងឮរឿងរបស់គេ